ស្ដីបងប្អូនអតិថិជនទាំងអស់គ្នាខ្ញុំសូមបង្ហាញជាមួយនឹង brand របស់ជប៉ុន Sansui ចាដែលទំតែម្ដងណាស្តុកយើងទំតែម្ដងតែក៏ចិត្តអស់ដែរបងប្អូនទាំងអស់គ្នាសួររួមទាំងអស់គ្នាណាចាប្រភេទដែលបង្ហាញជូនបងប្អូនហ្នឹងគឺជាប្រភេទម៉ាស៊ីនត្រជាក់ចល័តណាព្រោះនៅក្នុងហ្នឹងគេប្រើជា compressor ប្រើ gas និយាយឲ្យខ្លីគឺយើងប្រើ gas ណាចាដើម្បីឲ្យវាត្រជាក់ចាហើយ brand Sansui របស់ជប៉ុនហ្នឹងទំហំរបស់វាគឺ 1.5 សេសចាមួយសេសកន្លះចាបើសិនជាយើងស័កសមបំផុតគឺយើងប្រើជាមួយនឹងបន្ទប់បើសិនបងមកចង់ប្រើក្នុងបន្ទប់គឺបន្ទប់3x4 4x5 អីហ្នឹងគឺអាចប្រើបានណាហើយបើសិនជាក្នុងយើងត្រូវការដាក់នៅកន្លែងសាឡុងទទួលភ្ញៀវចាឬក៏យើងយកទៅតាមទៅខេត្តទៅអីអញ្ចឹងជាពិសេសបងមកគាត់មានកូនតូចៗណាគាត់ត្រូវការធ្វើដំណើរទៅឆ្ងាយអីចាហើយគាត់ត្រឡប់ប្រើតែម៉ាស៊ីនជែកអីហ្នឹងចាគាត់អាចជួយជាមួយនឹង Sansui របស់ជប៉ុននេះបានណាចាព្រោះវាមានជើងរុញមានអីវាខុសប្លែកពីម៉ាស៊ីនជែកចាំជាងព្រោះចាំជាងយើងកន្លែងហ្នឹងគឺនៅកន្លែងហ្នឹងឯងអត់អាចផ្លាស់បម្លាស់ទីបានទេប៉ុន្តែជាមួយនឹងប្រភេទចល័តរបស់យើងហ្នឹងគឺមានជើងរុញយើងងាយស្រួលលើកចាក់បងចង់ដាក់ទៅណាទៅទៅប៉ុន្តែគ្រាន់ថាធម្មតានៅពេលដែលបងធ្វើដំណើរឆ្ងាយអញ្ចឹងគឺបងមុននឹងធ្វើការប្រើប្រាស់គឺយើងត្រូវទុកចោល4 5ម៉ោងសិនណាចាអូខេដើម្បីឲ្យវាធន់ជាមួយនឹងការប្រើប្រាស់បានរាប់ឆ្នាំសម្រាប់ហ្គាសរបស់វានៅពេលដែលអស់គឺយើងបញ្ចូលដូចហ្គាសចាំជាងធម្មតាអញ្ចឹងគឺបញ្ចូលដូចគ្នាណាចាហើយលេខហ្គាសគឺដូចគ្នាជាមួយនឹងចាំជាងចាហើយប្រភេទ Sansui នេះគឺត្រជាក់ដល់16អង្សាសេណាយើងអាចរេចាខាងហាលរបស់វាខាងក្នុងហ្នឹងគឺខ្យល់របស់វាហ្នឹងគឺខ្យល់បែបត្រជាក់មិនមែនខ្យល់ទៅហាលទេចាខ្យល់និយាយទៅគឺខ្យល់មួយសិតត្រជាក់ហ្មងព្រោះវាប្រើហ្គាសណាចាហើយស្លាបចាក់របស់វាគឺអាចរេឆ្វេងឆ្វេងស្ដាំទៅតាមកម្មវិធីមាន remote control ជាមួយចាហើយភ្លើងដែលអាចប្រើបានគឺយើងប្រើភ្លើង20 ampere ទៅព្រោះដោយសារតាមផ្ទះធម្មតាបើភ្លើង10 ampere វានៅយើងប្រើសម្ភារៈផ្សេងៗដូចទូទឹកកកចាឬក៏ឆ្នាំងបាយឆ្នាំងអីផ្សេងទៀតអញ្ចឹងគឺអគ្គិសនីច្រើនទៀតអញ្ចឹងខ្លាំងវាអស់រួយតែបើសិនជាភ្លើង20 ampere គឺអូតូម៉ាទិកអូខេតែម្ដងណាចាគឺវាល្អអូខេហើយនៅខាងលើហ្នឹងគឺយើងអាច select ម៉ោងចាបងមកចង់ឲ្យវាត្រជាក់ប្រហែលម៉ោងអញ្ចឹងយើងអាច select ម៉ោងបានចារេឆ្វេងរេស្ដាំខ្យល់ខ្លាំងខ្យល់តិចបានចាហើយប្រើ touch screen ណាលើនេះហើយមានតែលេ remote control បជាអូខេឥឡូវខ្ញុំវាស់ឲ្យសម្រាប់ការ clean ឬក៏ការលាងសម្អាតគឺងាយស្រួលបងមកប្រើដោះអាចាហៀងវាហ្នឹងទៅចាបោសឬក៏យើងប្រើជា foam clean ក៏បានដែរចាមិនយកជាងទេចានេះយកតែដោតប្រើតែម្ដងនេះតើដោតតែខ្សែភ្លើងទៅចាចុច remote control ទៅចាប្រើបានទេណាអត់ចាំបាច់អីញ៉ាយជាពិសេសតែម្ដងគឺសម្រាប់បងប្អូនដែលនៅខុនដូឬក៏នៅបន្ទប់ជួលឬក៏ចាគាត់នៅឡាទឿឬក៏ជាពិសេសបងប្អូនដែលគេហៅថាទូវិញណាចាទូដាក់កន្លែងវាលុយទូវិញអីហ្នឹងគឺហប់ខែហ្នឹងគឺខែក្តៅខ្លាំងតែម្ដងណាចាអញ្ចឹងគួរតែប្រើមាននេះមួយគឺងាយស្រួលយើងអត់បាច់ចោះជាងចោះអីទេវាមានអំពង់របស់វាសម្រាប់បញ្ចេញកម្ដៅមួយហើយនឹងទយោទូចមួយតែអាកន្លែងក្រុមនេះបងមកមិនបាច់ដាក់ទយោក៏បានដែរព្រោះដោយសារតែសំណើមរបស់វានឹងចេញមកតិចដូចសើមតិចគេយើងដាក់តែកូនកណាត់ឬក៏កូនពេកអីទូចមកបានហើយណាចាមិនបាច់ដាក់ក៏ទយោក៏បានដែរដែលសំខាន់គឺកន្លែងនេះអំពង់ខ្យល់របស់វានឹងបើមិនជាយើងដាក់កន្លែងទទួលភ្ញៀវដែលគេហៅថាធំទលាយគឺយើងអត់ចាំបាច់ដាក់អំពង់ខ្យល់ទេបានន័យថាយើងបាញ់អាខាងមុខនោះឲ្យទៅត្រូវទៅភ្ញៀវទៅបានហើយណាតែបើក្នុងការនេះបងបងយកទៅប្រើក្នុងបន្ទប់ដូចជាឡាទឿបន្ទប់ឡាទឿអញ្ចឹងគឺមានកញ្ចក់ហ៊ុនឆ្វេងហ៊ុនស្ដាំហ្នឹងគឺយើងមានស្ទះកំពុងចេញមួយជាមួយនឹងស្ទះដើម្បីយកខ្យល់ក្តៅចេញទៅក្រៅបន្ទប់ណាចាអូខេឥឡូវយើងវាស់កម្ពស់វាតិចទៅចាហើយយើងចាក់កម្ពស់ទៅម៉ោងតោះលើកឲ្យផុតនេះតោះនេះអូខេចាកពស់វាដកដៃ6តឹកណាបងណាចាកពស់វា6តឹកចាចម្រើចូលចាចម្រើរបស់វាគឺ4តឹកថា4តឹក4តឹក6ណាចានេះ4តឹក6ចាប៉ុណ្ណឹងអានេះមកចាំបន្តិចទេចានេះតែមកចាំបន្តិចទេអត់អីទេណាអញ្ចឹងអានេះគឺងាយស្រួលចាហើយសំខាន់គឺយើងអត់ត្រូវការឲ្យជាងអីគាត់យកតែចាក់ឬក៏តឡើងអីទេហើយនៅអាវ៉ាន់ទាំងអស់ហ្នឹងគឺសុទ្ធតែមានការធានាសំខាន់គឺជា brand ល្បីគឺ Sansui របស់ជប៉ុនតែម្ដងណាគឺមានសន្ទុះនៅការគ្រប់គ្រងខ្លាំងមែនតើធន់ជាមួយនឹងការប្រើប្រាស់ហើយគឺត្រជាក់ចាគឺត្រជាក់មិនមែនទាំងហាហើយក៏មិនមែនទាំងហាដាក់ទឹកដែរគឺម៉ាស៊ីនត្រជាក់តែម្ដងព្រោះវាក៏ប្រើជា gas ជា compressor នៅផ្នែកខាងក្នុងណាចាអស់មែនក៏ហាទឹកឯងកុំសុបត្រជាក់ទាំងអស់គ្នាណាចាអូខេចាតែខ្ញុំអាចធ្វើការកម្មង់ទាំងអស់គ្នាគឺ Sansui យើងមានហើយតែយើងមានតែមួយទំហំទេបានថាមានម៉ាស៊ីនចុច5ណា
ចាំមួយសេកន្លះចាអូខេអូបច្ចៈម្សាបច្ចៈម្ដងទៀតបានថាខ្លាភ្លើងរបស់វាគឺស៊ីក្នុង1ម៉ោងគឺស៊ី7ខាំណាបងប្អូនអតិជនទាំងអស់គ្នាហើយក្លោភ្លើងអាចប្រើបានយើងប្រើចាប់ពី27ឡើងទៅចា27ឡើងទៅទៅគឺវាយើងអាចប្រើប្រាស់សម្ភារៈផ្សេងៗទៀតនៅក្នុងផ្ទះយើងបានអញ្ចឹងណាចាអូខេចាអរគុណច្រើន